មួយរឿងទៀតករណីគឺចាស់ចតម៉ូតូទុកនៅមុខផ្ទះចូលរៀបបាយឲ្យកម្មករចាហូបត្រូវចោលលួចកាច់កម៉ូតូបានសម្រេចឲ្យកាច់កចាបានសម្រេចហើយកាច់កបានសម្រេចប៉ុន្តែរត់មិនបានចារត់អត់តាន់រត់មិនបានសម្រេចបាទកាច់កបានសម្រេចរត់អត់បានសម្រេចត្រូវប្រជាពលរដ្ឋចាប់វាឡើងទ្រាំខ្លួនកាលពីម៉ោង12ថ្ងៃត្រង់ថ្ងៃទី19ឧសភានៅតាមផ្លូវបេតុងផ្ទះលេខ18ក្រុង21សង្កាត់ចាក់អង្រែក្រោមខណ្ឌមានជ័យហើយប្រភពព័ត៌មានពីម្ចាស់ម៉ូតូឈ្មោះហ្វីនួនភេទប្រុសអាយុ29ឆ្នាំជាចុងភៅស្នាក់នៅផ្ទះកើតហេតុខាងលើក៏បានឲ្យដឹងថានៅមុនពេលដែលកើតហេតុគាត់ជិះម៉ូតូ F125 Free 014ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ 1FB 8998ជិះមកដល់ចូលក្នុងរបងផ្ទះបិទទ្វារហើយក៏ចូលទៅក្នុងផ្ទះកំពុងតែរៀបបាយឲ្យកម្មករហូបស្រាប់តែមានចោរម្នាក់ចូលទៅលួចកាច់កបានសម្រេចហើយត្រូវកម្មករជាមនុស្សកម្នាក់ហ្នឹងគាត់ក៏លេចឃើញបានស្រែកថាចោលបើគាត់កទៅស្រែកថាចោលគាត់ធ្វើវីវអីហ្នឹងណាចាធ្វើឲ្យម្ចាស់ម៉ូតូនិងកម្មករទាំងអស់គ្នានាំគ្នារត់ដេញតាមចាប់បាននៅក្រៅរបងផ្ទះនាំគ្នាព្រួតវាឡើងទ្រាំខ្លួនហើយប្រគល់ឲ្យទៅសមត្ថកិច្ចចំណែកជនសង្ស័យម្នាក់ហ្នឹងបានជិះម៉ូតូស្កូពីពណ៌ខ្មៅមិនចាំម៉ាកមួយគ្រឿងបានឈប់ចាំនៅខាងក្រៅដឹងថាគេតន់ហើយបានជិះម៉ូតូរត់ទៅបាត់ជនសង្ស័យកាច់កម៉ូតូដែលខាត់ខ្លួនបាននេះគឺមានឈ្មោះរ៉ាអូនភេទប្រុសអាយុ26ឆ្នាំមុខរបរគឺមិនពិតប្រាកដស្នាក់នៅសង្កាត់បឹងកក់ទី2ខណ្ឌទូកកមានស្រុកកំណើតនៅខាងឃុំកោះហ្វតិនស្រុកកោះហ្វតិនខេត្តកំពង់ចាមក្រោយពេលកាត់ហេតុម៉ូតូរបស់ជនរងគ្រោះបាននាំគ្នាចាលើកដាក់លើរមាក់ម៉ូតូយកទៅប៉ុស្តិ៍នគរបាលចាក់អង្រែក្រោមដើម្បីដាក់ពាក្យបណ្ដឹងចាត់ការតាមច្បាប់បាទមុខវាមុខកាច់កម៉ូតូគេមែនមុខដូចសោម៉ូតូបាទបាទមិញម៉ូតូមិញទូទស្សនិកជនរឿងគួរឲ្យអស់សំណើចមួយខ្ញុំធ្លាប់ជួបប៉ុន្តែរឿងហ្នឹងប្រហែលជាអញ្ចឹងដែរក៏មិនដឹងមិញហ្នឹងមិនម៉ូតូមិញមិនដឹកដាក់លើលម៉កបាទដាក់លើលម៉កដឹកមកកន្លែងប៉ូលីសមិញថាកន្លែងមើលបង្ហាញរូបភាពដឹកម៉ូតូមិញមើលនៅពេលដែលចាប់ដើមដោះស្រាយនៅកន្លែងនឹងប្រជាពលរដ្ឋវាយអីចឹងមកហើយដឹកម៉ូតូនេះមកតាមហោរលម៉កដឹកម៉ូតូរលម៉កដឹកម៉ូតូដឹកម៉ូតូទៅកន្លែងប៉ូលីសដល់ទៅពេលចាប់ដើមរលម៉កជួលចឹងមកដឹកមកដល់កន្លែងប៉ូលីសស្រាប់តែមកដល់កន្លែងប៉ូលីសតាមចូលម៉ូតូនឹងមិនចាំដឹកព្រមជិះមកហ្មងតាមអូភ្លេចលេងបំជិះមកទៅមកទេអត់ដល់វាហៅរម៉កម៉ូតូដឹកដឹកដឹកចុះបើជីមកវាមិនតាមបាននឹកឃើញតែភ្លេចភ្លេចជីអញ្ចឹងនេះបែបអញ្ចឹងដែរដឹងទេជីកាកាច់កម៉ូតូអញ្ចឹងដែរហ្នឹងអត់ទេនិយាយថាបើគេកាច់អញ្ចឹងខ្ទេចហ្វោអញ្ចឹងជីកាអត់ទេវាបើកឆេះតាបាទអាចឆេះព្រោះអត់ខូចនឹងតែប៉ូលីសភ្លេចអញ្ចឹងដែរនៅនេះរលមកដឹកម៉ូតូមកកន្លែងប៉ូលីសដល់ភ្លេចគិតរឿងជិះមកខ្លួនឯងមកជិះមកជាប់សោកបាទមួយគេបើសិនជាជាប់សោកអាហ្នឹងគ្នាត្រូវដឹកហើយតែនេះបានសម្រេចហើយបានន័យថាអត់ជាប់ទៀតទេសោកហ្នឹងអញ្ចឹងអត់ព្រមជិះគាត់ភ្លេចណែមើលហ្វឺយ៉ាងហ្នឹងចេញទឹកមាត់មកតែអញ្ចឹងអាហ្នឹងនៅនៅស្រាលនេះហើយស្រាលតិចទៀត